សូមជំរាបសួរប្រិយមិត្តទូរទស្សន៍អនឡាញ TNM GT គ្រប់ប្រចាំនៅថ្ងៃនេះមានព័ត៌មានពិសេសអៃអដាំអដាំស្នេហ៍អៃហ៊ុនម៉ាណែតបានអញ្ជើញ អធិបតីក្នុងពិធីខួបអនុស្សាវរីយ៍30ឆ្នាំលោកកៅរដ្ឋាសូមអានមេត្តកាសូមអគុណលោកកៈយុឯកឧត្តមអ៊ំដំស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងតពជើងគោកបានអញ្ជើញជាអធិបតីក្នុងពិធីខួបអនុស្សាវរីយ៍30ឆ្នាំបេសកកម្មជាប្រវត្តិសាស្ត្ររបស់វរៈស្នាតូចលេខ246អតីតយុធាក្រុងភ្នំពេញ អាយ៉ាដំអូដំស្នៃឯកហ៊ុនម៉ាណែតអតីតមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានអញ្ជើញជាអធិបតីនៅក្នុងពិធីខួបអនុស្សាវរីយ៍30ឆ្នាំនៃបេសកកម្មប្រវត្តិសាស្ត្ររបស់វរៈសេនាតូចលេខ246អតីតយុទ្ធាក្រមភ្នំពេញដែលបានបំពេញភារកិច្ចការពារសន្តិសុខសวัสดิភាពជូនប្រមុខរាជរដ្ឋាភិបាលក្នុងក្រមក្រសាលកាលពីថ្ងៃទី12ខែមីនាឆ្នាំ2022ន IA ក្រុងតាខ្មៅខេត្តកណ្ដាលន IA ឱកាសនោះអាយ៉ាដំអូដំស្នៃឯកហ៊ុន ក៏បានមានប្រសាថាក្នុងនាមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាជាតិកម្ពុជានៅសម្ដេចកតេព្រះបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសូមសម្ដេចនឹងការអបអរសាទរចំពោះការបរិរូបគូបអនុសាវរីយដ៏មានអត្ថន័យនិងមនុស្សវិញ្ញាណស្និទ្ធស្នាលនេះដើម្បីរំលឹកដល់វីរភាពរបស់អសរាជនឆ្នាំ12រੂក៏ដូចជានីតិហ៊ាននីតិហ៊ានរងនិងពលតិហ៊ាននៃវីរសនាតូចលេខ246អតីតយុធាក្រមភ្នំពេញទាំងអស់ដែលបានបដូផ្ដាច់លះបងខិតខំប្រឹងប្រែងបំពេញភារក សសកសវត្ថុភាពជូនសម្ដេចទាំងពីរក្នុងក្រុមគ្រួសារបានសកសាររៀងមកដែលជាកត្តាចូលរួមចំណែកមួយយ៉ាងសំខាន់នៅក្នុងការធានាបាននូវលំនឹងស្ថេរភាពនិងនិរន្តរភាពនៃការដឹកនាំប្រជាជាតិការការពីសន្តិសុខសវត្ថុភាពក្នុងអាយុជីវិតថ្នាក់ដឹកនាំជាតិគឺជាកិច្ចការចាំបាច់បំផុតពីព្រោះនេះគឺជាកត្តាកំណត់ជោគវាសនានិងភ ীপ នឹងនរទាំងបច្ចុប្បន្ននិងអនាគតរបស់ជាតិឯកឧត្តមក៏បានបញ្ជាក់ថានៅក្នុងរយៈពេល30ឆ្នាំកន្លងមកនេះបញ្ជាការដ្ឋានអង្គរៈបានខិតខំបំពេញតួនាទីនិងភារកិច្ចរហូតខ្លាចជាកង ឯកភាពឆ្នើមមួយនៃកងយុគទពលកាមរៈភូមិមិនដោយសម្រាប់បាននៅស្នាដៃនៃសមិទ្ធផលជាច្រើនទាំងលើការងាយអភិវឌ្ឍនិងអភិរិយដូចជាបੰដាស្ថាប័នកងឯកភាពនានានៃកងយុគទពលកាមរៈភូមិផងដែរពាក់ព័ន្ធនឹងការងាយអភិវឌ្ឍអង្គភាពមានការបោះចំហ៊ានទៅមុខដល់រឹងមាំលើគ្រប់វិស័យទាំងរចនាសម្ព័ន្ធដឹកនាំបញ្ជាចំនួនទัวមជ្ឈបាយគ្រឿងបំភៈនិងការកសាងជំរំចម្រោកក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធនានាបម្រើឲ្យការបំពេញភារកិច្ចនៃការលើកកម្ពស់ជីវភាពស អរបយុធិនអង្គភាពក៏បានសម្ដែងស្នាដៃលើការវឹកវើលយោធាទាំងនៅក្នុងអង្គភាពផ្ទាល់និងការជួយកសាងពង្រឹងសមត្ថភាពនៅទូតៀងកងយុទ្ធពលខមរភូមិហើយក៏បានពង្រឹងពង្រីកប្រសិទ្ធភាពនឹងវិសាលភាពប្រតិបត្តិការដោយក្រៅពីភារកិច្ចស្នូលក៏បានជះជួយដល់ខ្សែការលំដាប់ជួនប្រជាពលរដ្ឋនៅតាមលំនៅឋានដូចជាបូមទឹកដាក់ស្រែដល់ខ្សែគ្រោះរាំងស្ងួតនឹងចូលរួមនៅក្នុងប្រតិបត្តិការសង្គ្រោះគ្រោះមហន្តរាយផ្សេងៗនៅទូតៀងប្រទេសស័ក្តសម្ជាកម្លាំងដែលមានសមត្ថភាពលັດធិភាពអាចឆ្លើយតបគ្រប់ពេលវេលាតួនាទី វេលានឹងដើរប្រសិទ្ធភាពខ្ពស់តាមប័ណ្ណបញ្ជីរបស់ប្រមុខរដ្ឋាភិបាលក្នុងការងារអភិរិយអង្គភិបដែលបានគោរពអនុវត្តយ៉ាងម៉ឺងម៉ាត់នៅអភិក្រមទាំង3គឺស្មោះត្រង់ការពារបំរើឲ្យយុទ្ធជនគ្រប់រូបនិងគ្រប់ចំនួននៃបញ្ជាការដ្ឋានអង្គរៈតែងតែបដិញ្ញាចិត្តប្រកានភ្ជាប់នៅស្មារតីនេះចំពោះជាតិប្រជាជននិងប្រមុខរដ្ឋាភិបាលក្នុងក្រុមគ្រួសារទាំងអតីតកាលបច្ចុប្បន្នតទៅអនាគតស័កសមជាកម្លាំងដ៏រឹងមាំនិងពិតប្រកបរបស់ជាតិគ្រប់បណ្ដាស្ថាប័នកោកឯកភាព ទន្ទឹមកងយុទ្ធពលខមរៈភូមិតែងតែខិតខំបំពេញតួនាទីនិងភារកិច្ចដែលមានកំណត់នៅក្នុងច្បាប់នៅក្នុងកងទ័ពកងឯកភាពនីមួយៗត្រូវបានប្រគល់ទាំងភារកិច្ចស្នូលនិងភារកិច្ចពិសេសជាក់ស្ដែងបញ្ជាការដ្ឋានអង្គរៈក៏ដូចជាបណ្ដាកងឯកភាពផ្សេងទៀតមានភារកិច្ចស្នូលនៅក្នុងការការពីជាតិសាសនាប្រជាមហាក្សត្រនិងប្រជាជនដោយឡែកក្នុងនាមជាអង្គភាពតបជំនាញបញ្ជាការដ្ឋានអង្គរៈក៏ដូចជាបានប្រគល់ភារកិច្ចពិសេសបន្ទែមួយចំនួនទៀតគឺការការពីប្រមុខរដ្ឋដ្ឋាភិបាលដែលជាក់ស្ដែងជាសម្ដេចអគ្គ អស់ស្នាបដិដីជុហ៊ុនសែននាយរដ្ឋមន្ត្រីនៃប្រតិជនាចកកម្ពុជាការចេញពីការបោះឆ្នោតស្របតាមរដ្ឋធម្មនុញ្ញច្បាប់នគលការប្រជាធិបតេយ្យឯកឧត្តមលោកស្រីអាចហ៊ុនម៉ាណែតបន្ថែមទៀតថាជាទិដ្ឋដៅទៅមុខទៀតគឺកងទ័ពយើងត្រូវបន្តការងារអភិវឌ្ឍតាមរយៈការពង្រឹងរចនាសម្ព័ន្ធនិងការវឹកវល់ដោយឆ្នៃប្រដិតធ្វើយ៉ាងណាឲ្យកងទ័ពកាន់តែខ្លាយទៅជាកម្លាំងដែលមានសមត្ថភាពខ្ពស់នៅក្នុងការបម្រើជាតិនិងប្រជាជនហើយឲ្យវ័យដែលត្រូវអភិរក្សឲ្យបានជាដាច់ខាតនៅក្នុងក្របកលៈទេសាគឺ ព្រះមហាក្សត្រកាពីរដ្ឋធម្មនុញ្ញរិទ្ធរដ្ឋាភិបាលស្របច្បាប់និងប្រមុខរដ្ឋាភិបាលរបស់យើងដើម្បីឲ្យលោកអាចបំពេញភារកិច្ចដឹកនាំដោយឆោតលើផលប្រយោជន៍រួមរបស់ជាតិសពបញ្ជាក់ផងដែរថានេះគឺជាខូបអនុសារី30ឆ្នាំកន្លងផុតទៅរបស់ឯករាជ្យឆ្នាំចំនួន12រੂកនៅក្នុងกองរដ្ឋសនាតូចលេខ246អតីតយុធានៅក្នុងក្រុងភ្នំពេញចាប់ផ្ដាមចេញពីថ្ងៃទី24ខែឧសភាឆ្នាំ1992ក្នុងភារកិច្ចជាកងការពីមកបំរើការងារការពីផ្ដាល់ជូនសម្ដេចដាជូ ប្រធានក្រមប្រឹក្សារដ្ឋមន្ត្រីនីសម័យនេះរហូតបានវិវត្តប្រើខ្លាយទៅជាបញ្ជាការដ្ឋានអង្គរៈរហូតមកដល់ពេលបច្ចុប្បន្នគឺគម្របខូប30ឆ្នាំជាប្រវត្តិសាស្ត្រមិនអាចបំភ្លេចបានរបស់អ៊ីសរាជនឆ្នាំទាំងនេះខ្ញុំហាំឌីហាប់កម្ពុជាសន្តិភាព thiên âm tu online nằm bầu kỳ của campuchia